វិជ្ជាពេទ្យអ្នកគ្រូជិះស៊ីទៅវិញពេលដែលជាណាស់នឹងកូនជិងមានជំងឺណាស់ពីតូចក៏ធ្លាប់ប្រើថ្នាំរបស់អ្នកគ្រូជិងសៀវដែរចំពោះជំងឺតូចតាចគឺមានប្រសិទ្ធភាពណាស់អញ្ចឹងអ្នកគ្រូជិងសៀវពិតជាមិនធម្មតាណាស់ហើយធ្វើស្បិតយកចំណេះចិត្តខំតែយើងមិនសិតតទៅគ្នាទេប៉ុន្តែជាណាស់នឹងកូនជិងអូសាទៅណាស់អ្នកគ្រូជិងសៀវស្រឡាញ់កូនជិងដូចជាកូនបង្កើតអញ្ចឹងកូនជិងក៏ហៅគាត់ថាអ្នកគ្រូដែរវាជាកូនកូនជិងគឺគាត់អ្នកបង្ហាត់អ្នកគ្រូជិងសៀវចំណេះចិត្តខំលោកយល់មែនទេញ៉ាស់ហើយណាស់ក៏ជាង10ឆ្នាំដែរខ្ញុំចាំថាកាលនេះពីតើខ្ញុំមកលេងទីនេះធ្លាប់បានជួបនឹងគាត់ក៏មានការជឿជាក់ណាស់ខ្ញុំជឿថាពូនស្រីប្រកបជាមនុស្សខ្ញុំក៏ជឿថាអ្នកគ្រូជិងសៀវក៏មិនមែនជាមនុស្សធម្មតាដែរអីអីប្តីប្តាអីពិតជាប្តីប្តាមិនពុកពុកខ្ញុំវាទៅធ្វើបានសម្រាប់តែហើយទីបំផុតនៅតែប្រជាមានទីបើគំតែមានគេមកជួយពេកកណាទីស៊ីទូចេញនឹងប៉ៃអិនហ្វេនោះម្នាក់ក៏មិនរត់ដែរដំបីបុកស្រីអីសំណប់ស៊ីទូចេញគឺអាចអត់ជាស្រីប៉ុន្តែអីមិនអាចសំណប់ប៉ៃអិនហ្វេច្នៃខិតប៉ៃអិនហ្វេជីវិតស្លាប់នោះរបស់ស៊ីទូចេញហើយអីសំឡាប់ម៉ាន់អីខ្ជិះខ្ជិមអីពិតជាខ្ជិះខ្ជិមអីគិតមើលបើប៉ៃអិនហ្វេស្លាប់មិនសម្ដេចអិនឈិនច្បាស់ជាបាបបោដល់ពេលធ្វើសង្គ្រាមពិបាកស្មោះគ្រូសាយយើងជាគ្រូសាអប្រាជ្ញាបកកសក្រិមចំពោះគ្រូសាយយើងមានតែផលអក្រក់គ្មានផលអត់ទេតែលឹកចន្ទជួក៏ឯកភាពឲ្យសម្រាប់ប៉ៃអិនហ្វេដែរសម្ដេចវាក៏ឯជឿដែរពុកប្រាប់ឯជសម្ដេចឈីចង់បាក់បោជាងគេបំផុតគាត់បន់ឲ្យទៅសម្រាប់អិនឈិនក្បត់ទីឯធ្វើដូចគេមិនកើតហឺពុកខ្ញុំយល់រឿងនេះមកពីខ្ញុំខ្វះការពិចារណារបស់ស៊ីទូជីងយមិតហើយនឹងត្រូវពើលៀងចន្ទជួបើចង់រស់មើលទៅមិនមែនជាការងាយទេលោកគ្រូពេទ្យកូនខ្ញុំយ៉ាងម៉េចហើយហើយបើនៅមិនតាន់ផុតគ្រោះថ្នាក់ប៉ុន្តែនាងនៅអាចទ្រាំបានសំណាងល្អមានអ្នកគ្រូជួយជាបាល់ជាមុនចិត្តពឹសមិនតាន់ជ្រាបចូលបេះដូងអ្នកគ្រូពិតជាមានថ្វីដៃមែនអោះតិចតួចទេតកហល់ពេកទៅបានជាខ្ញុំជួយនាងសំណាងល្អអ្នកគ្រូជួយបណ្ដេញចិត្តពឹសពុំនោះទេប្រកាសជាប៉ះពាល់ដល់ជីវិតនាងអ្នកគ្រូគឺជាអ្នកជួយជីវិតនាងហើយសូមអរគុណអ្នកគ្រូត្រូវហើយអ្នកគ្រូជិងស៊ីអ្នកគ្រូគឺជាអ្នកមានបុណ្យរបស់គ្រួសារខ្ញុំកុំនិយាយអញ្ចឹងអីមានអ្នកគ្រូនៅទីនេះខ្ញុំនៅទីនេះក៏អត់ប្រយោជន៍ដែរឆ្នាំដែលខ្ញុំបាក់ឲ្យនំដាំហូបបន្តទៀតចុះលោកគ្រូប៉េចុះពេលណាតើបងស្រីខ្ញុំដឹងខ្លួនវិញប្រហែលជាកន្លះថ្ងៃទៀតបងម៉ែពុកម៉ែទៅសម្រាកចុះទុកខ្ញុំមើលថែនាងបានហើយមិនអីទេតើខ្ញុំនៅទីនេះមើលថែនាងចឹងអើអញ្ចឹងអរគុណអ្នកគ្រូហើយអឺខ្ញុំនៅកំដរអ្នកគ្រូមើលថែអ្នកនាងអើអញ្ចឹងយើងចេញទៅក្រៅសូមអរគុណចាសុំជិះអរThank you.
អូស៊ូកណ្ដាលសេះជីងសៀននោះក៏សង្ស័យអ្នកគ្រូរបស់ស៊ឺធូជីងត្រូវខ្ញុំមើលទៅរូបរាងគាត់ដូចជាមានខ្លាំងលួយធ្វើឃើញខ្ញុំកាប់ប្រមាណលើកមុនត្រូវហើយស្រីម្នាក់នោះរស់ស្មោះមិនត្រូវសោះក៏ល្អចំពោះស៊ឺធូជីងយ៉ាងនេះហើយក៏គាត់ចង់ស្លាប់រាជបុត្រខ្ញុំក៏គិតមិនយល់ដែររាជបុត្រហ៊ានសន្និដ្ឋានថាឃាតករនោះគឺជាគាត់មែនទេទេខ្ញុំក៏សង្ស័យប៉ុណ្ណោះអូស៊ូហើយចាប់មនុស្សចំណិតប្រមាណនេះឲ្យតាមដានគាត់ទៅកណាលសេះជីងស៊ឺនេះចិត្តស្ដែងចិត្តទុកជីវិតស៊ឺធូជីងសំខាន់ជាងជីវិតខ្លួនឯងទៅទៀតនេះគ្រូចាប់អារម្មណ៍ថាមានគេតាមដានមើលទៅប្រហែលជាគេសង្ស័យគ្រូហើយតើអ្នកណាសង្ស័យអ្នកគ្រូបើគ្រូស្មានមិនខុសទេប្រហែលជាប៉ៃអិនវ៉ៃប៉ៃអិនវ៉ៃយកមិញពេលដែលយើងជួយប៉ានីខ្សែភ្នែកគេខុសផ្នែកធម្មតាប្រហែលជារូបរាងគេនោះវាជាគុណគ្រូធ្វើឲ្យគេសង្ស័យចឹងថ្ងៃក្រោយយើងធ្វើអ្វីក៏ប្រយ័ត្នបន្តិចមិនដល់ដំណាក់កាលចាំបាញ់កុំឲ្យអ្នកដតីមកតាក់ទងគ្រូខ្លួនឯងក៏ត្រូវទៅប្រយ័ត្នដែរខ្ញុំដឹងហើយអ្នកគ្រូថ្ងៃនេះប៉ៃអំភៃប្រកាសជាទៅគ្រូសាធុពុនទី3ពុនទី3នេះនឹងនឹងក៏អស់ឡើងប៉ុណ្ណាទេខ្ញុំលឺថាសម្បីតែពីនាងអាននេះក៏ខ្លាចជាមិត្តល្អរបស់នាងម៉ែណាខ្ញុំនឹងស៊ឺទុចិញជាមិត្តល្អជាងបងប្អូនទៅទៀតប្រនាងពិតជាស្រឡាញ់វាពេកហើយបាននិយាយទៅនាងក៏ឆ្នាំឆ្នាំណាស់ដែរតែខ្ញុំពិតជាចូលចិត្តនាងណាស់ប៉ានីសូមប៉ានីក៏មកដល់តាមវាពេកលោកកាត់មើលយើងទៅតបាយគ្នាមួយថ្ងៃខ្ញុំចាប់ផ្ដើមដឹកនាងទៅហើយបើមិនបានជួបនាងខ្ញុំនៅមិនសុខទេដូច្នេះខ្ញុំក៏មកមើលនាងព្រះនាងកាលពីយប់មិញគុនជីងមានរឿងកើតឡើងមានរឿងអីអគុនជីងត្រូវគេបាញ់របួសហាដល់ពេលនេះហើយនៅសាលាបាត់ស្មារតីលលាឥឡូវនាងណៃណាខ្ញុំចង់ទៅមើលនាងប៉ានៀងអាលីនប៉ានៀងអ្នកនាងគាត់ឆាប់នាំខ្ញុំទៅមើលនាងភ្លាមអ
ក្លោណនេះសង្ឃុំគេញ៉ែស្ងាត់ស្ងៀមទេស្ដាប់ខ្ញុំនិយាយព្រោះនេះនឹងទេតើមិនខ្ញុំបានជួបនេះខ្ញុំចាប់ផ្ដើមស្រឡាញ់នឹងដល់មិនដឹងខ្លួននេះគួរឲ្យស្រឡាញ់ទីណាដែលមាននេះគឺមានភាពសេចក្ដីសប្បាយរីករាយអ្វីគ្រប់យ៉ាងស្រាប់បំប្រុសឥឡូវទឹកខ្ញុំដឹងមានតែនាងទេដែលសំខាន់ជាងគេខ្ញុំចង់នៅជាមួយនាងមានយ៉ាងទៀតខ្ញុំសម្រេចចិត្តហើយខ្ញុំចង់ប្រាប់ពាក្យវាអានិញវិញខ្ញុំចង់ធ្វើរីសនសាអីទេហើយខ្ញុំក៏ចង់ទូលប្រគល់ណាស់ដែរអេប៉នាងអលីនាងហ្នឹងណាអឺប៉នាងអានិញចង់មកតតអ្នកនាងប៉នាងលឺអស់ខ្ញុំស្ដាប់លឺអស់ហើយប៉ៃអិនប៉ៃបងបកកាយបង្កប់ស្នែមិញប៉នាងលឺក៏ល្អដែរប៉នាងពេលមិនមិនជាពាក្យទុំគុំអ្នកដែលទុំគុំស្រឡាញ់គឺសឹកទុច្ចិញបងបច្ចុប្បន្នចង់ផ្ដាច់ពាក្យពីខ្ញុំមែននេះត្រូវទុំគុំសង្ឃឹមថាប៉នាងមកពេញម្ដងទុំគុំបបពេញបំណងបបពេញបំណងស្អីទៅបបពេញបំណងបងហាញនាងហីបងដឹងហើយថានាងជាមិត្តល្អបងប្អូនល្អទៅហើយនាងប្រាប់ខ្ញុំថាបងត្រឹមតែបងធន់នាងប៉ុណ្ណោះនាងមិនស្រឡាញ់បងទេតែបងដឹងទេនាងចេញមកលើកនេះដើម្បីផ្សំគុំបងហើយនឹងខ្ញុំថាបងនឹងខ្ញុំសំគ្នាណាស់នាងប្រាប់បងទេនាងមិនទៅនិយាយផងក៏ត្រូវព្រួយតោះល្អអាឡាខ្ញុំនិយាយជំនួសនាងនាងអត់មានស្រឡាញ់បងទេបងស្រឡាញ់នាងមិនបានជាដាច់ខាតឥឡូវពួកខ្ញុំបងប្អូនល្អហើយនាងមិនតំណាងប្រុសខ្ញុំទេតែបងយល់ហើយណាស់ទុំគប់នឹងថានាងច្បាស់ជានិយាយចឹងហេតុអីពេលនេះបងនឹងចង់ផ្ដាច់ពាក្យទៀតចុះហេតុអីព្រោះបទុំគប់មិនផ្ដាច់ពាក្យគឺគ្មានឱកាសទៀតទេទោះជាផ្ដាច់ពាក្យក៏បងមិនអាចស្រឡាញ់នាងបានដែរអញ្ចឹងក៏ល្អសុំទូដល់ត្រង់ចុះទោះទុំគប់យកស៊ឺទុចចេញមិនបានក៏ទុំគប់ផ្ដាច់ពាក្យដែរព្រោះកាប់ទុំគប់មិនស្រឡាញ់ពីនាងទេទុំគប់មិនរស់នៅជាមួយមនុស្សដែលខ្លួនមិនស្រឡាញ់ទេអរញ៉ៃថាម៉េចស៊ឺទៅជិះរបួសធ្ងន់ទេកំពុងតែសន្លប់តែអាចការពារជីវិតបានតើអីច្បាស់ចឹងទេតើនាងរបួសត្រង់ណាធ្ងន់ធ្ងរទេពេលនេះនេះមិនចាប់បងទៅប្រទេសសិននាងរបួសត្រង់ស្មាពិតជាមិនអីទេម្យ៉ាងទៀតទៀតពឺអាចទប់ស្កាត់បានដូចជាកើតកតោមពេកអញយករឿងអភិសេករាជវង្សមកធ្វើលបែងលេងស៊ឺទូចេញនេះមិនមិនឲ្យគេបាញ់មកប្រួយឲ្យស្លាប់តែម្ដងទៅមេដាអត់តេតតឹងជាមួយនាងទេការពិតនាងចង់បញ្ចុះបញ្ចោលប៉ៃអិនហ្វៃឲ្យបងមេដាម្ចាស់បងប៉ៃអិនហ្វៃថាបើស្រឡាញ់នាងមិនបានក៏មិនយកខ្ញុំម្ចាស់ដែរវាស្មានតែខ្លួនឯងជាអ្នកណាត
ើវាជាប្រអិនអីនៅលើផែនដីទឹកដីរាជវង្សយើងអ្នកណាដែលធ្វើឲ្យយើងអាប់មុខនោះវាត្រូវតែលះបង់តម្លៃធំប៉ុណ្ណេះប៉ុន្តែប៉ៃអិនវ៉ៃក៏តាំងចិត្តហើយបងបើថាតែមើលគួរធ្វើយ៉ាងម៉េចប៉ៃអិនវ៉ៃធ្វើនេះពិតជាហួសហេតុពេលទេ